ះធ្វើដូចធម្មតាតែគ្រូក៏បានស្ទើរតែផ្ទុះចំណុចបញ្ហាសួរខ្លួនឯងថានៅណាសេរីអឺសុំក្រេសុខក្នុងផ្លេចចិត្តតែតាមកម្រិតឲ្យរូបខ្ញុំឈឺមនុស្សមានបេះដូងមួយមិនចង់បណ្ដោយឲ្យរងងាប់ឬសុំតាំងសុខក្នុងចិត្តដាមិនចង់ឈឺផ្សាដូចអ្នកជំងឺដែលដួលដេកស្មុគក្នុងចិត្តក៏វៃមិនចេញទៅខ្លាចជាឈឺគេមិនលឺគេមិនដឹងមានតែខ្លួនឯងមួយទេត្រូវត្រង់កុំបាក់ទៅគ្មានកម្លាំងប្រឆាំងនៅគុំកំណត់ទៅចង់បំបាត់មិនឲ្យតតាំងខ្ញុំដើរលើមួយតែឯងមិនដែលចំបាយទៅអ្នករារាំងភាពខ្លាំងមិនធ្លាប់អន់ថយមិនចេះបកប្រែទូខ្សោយកម្លាំងសម្លាប់មនុស្សគុំវាជានៃពូឈ្លៀនពៀនត្រៀមចិត្តឲ្យខ្លាំងប្រឆាំងទៅទីបញ្ចប់ឬពួកអ្នកស្អប់ចង់ខ្ញុំថាខ្មាំងបៃបន់នៅតាមមកពលនៃពាក្យសំដីពូវាឲ្យទាំងមែនអូ Fight ពូបន្តឬកើតជាថ្មីថ្មីឬឆុងចាប់តាមក្តីស្រមៃស្រមៃអាត្មានិយមវាត្រូវតែខ្សៃសំដីដែលគេនិយាយសតៃជាពាក្យដែលគ្មានន័យ Fight ខ្ញុំប្រយុទ្ធនៅថ្ងៃខ្សៃមិនបញ្ឈប់ទៅបារាជ័យឈានទៅមុខមិនខ្លាចវ័យមុខមិនខ្លែវៃខ្លែវៃ